អគ្គស្នងការដ្ឋាននគរបាលជាតិនៅព្រឹកថ្ងៃទី19ខែតុលាឆ្នាំ2020នេះបានទទួលអំណោយជាអង្គរចំនួន100តោនដែលគិតជាថវិកាស្មើនឹង55,000ដុល្លារអាមេរិកពីក្រុមហ៊ុន NagaWorld ដែលកំពុងធ្វើការវិនិយោគនៅប្រទេសកម្ពុជាដោយអំណោយទាំងនោះគឺជាការឆ្លុះបញ្ចាំងឲ្យឃើញពីវប្បធម៌នៃការចែករំលែកនិងកិច្ចសហការរវាងស្ថាប័នរដ្ឋនិងវិស័យឯកជនថ្លែងក្នុងពិធីទទួលអំណោយឯកឧត្តមស្នេហ៍ឯកច័ន្ទសិថាអគ្គស្នងការរងនគរបាលជាតិតំណាងដ៏ខ្ពង់ខ្ពស់ឯកឧត្តមនាយឧត្តមស្នេហ៍សន្តិបណ្ឌិតនេតសាវឿនអគ្គស្នងការនគរបាលជាតិបានលើកឡើងថាអំណោយដ៏សប្បុរសធម៌នេះគឺជាកាយវិការដ៏ឧត្តមឧត្តមមួយពីសំណាក់ក្រុមហ៊ុនឯកជនដែលបានមកធ្វើការវិនិយោគនៅប្រទេសកម្ពុជាហើយនេះក៏ជាសក្ខីកម្មបង្ហាញអំពីស្មារតីរួមចំណែកដើម្បីជួយជនរងគ្រោះដែលកំពុងជួបប្រទះនៅបាតុភូតធម្មជាតិគ្រោះទឹកជំនន់ឯកឧត្តមស្នេហ៍ឯកច័ន្ទសិថាបានលើកឡើងទៀតថាជានិច្ចកាលក្រុមហ៊ុនឯកជនជាពិសេសក្រុមហ៊ុន NagaWorld តែងតែជួយឧបត្ថម្ភនៅគ្រឿងឧបភោគបរិភោគជូនដល់អគ្គស្នងការដ្ឋាននគរបាលជាតិដើម្បីមានលទ្ធភាពចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការជួយប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះធម្មជាតិផ្សេងៗក្នុងឱកាសនោះជំនួសមកឲ្យឯកឧត្តមនាយឧត្តមស្នេហ៍សន្តិបណ្ឌិតនេតសាវឿនអគ្គស្នងការនគរបាលជាតិឯកឧត្តមស្នេហ៍ឯកអគ្គស្នងការរងនគរបាលជាតិក៏បានសម្ដែងការស្វាគមន៍និងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះទឹកចិត្តសប្បុរសធម៌ពីសំណាក់ក្រុមហ៊ុន NagaWorld ដែលមានលោកប៊ឺនចិនជាអគ្គនាយកក្រុមហ៊ុនដែលបានជួយឧបត្ថម្ភនៅគ្រឿងឧបភោគបរិភោគទាំងនេះដល់អគ្គស្នងការដ្ឋាននគរបាលជាតិ